បាទជម្រាបសួរបងប្អូនដែលចូលមកកាន់វីដេអូខ្ញុំបាទវីដេអូនេះខ្ញុំសូមបង្ហាញពីតិចនិកមួយពីរបៀបបង្កើតនៅ sticker របស់ខ្លួនឯងនៅក្នុង Telegram នេះបងប្អូននេះបងប្អូនបានឃើញនេះអញ្ចឹងវាអាចអនុញ្ញាតឲ្យយើងសរសេរអក្សរបានដាក់នៅលើរូបនឹងនិយាយថាវាមានកម្មវិធីស្រាប់នៅក្នុង Telegram នឹងស្រាប់ហ្មងបងប្អូនបាទបងប្អូនចូលមកកាន់ Telegram មកបន្ទាប់មកចុចពាក្យនេះបងប្អូននេះបាទចុចពាក្យនេះsave message បងប្អូនចុចចូលមកបន្ទាប់មកចុចរូប sticker នេះបងប្អូននេះ sticker ហ្នឹងមកចុចមកមកដល់កន្លែងនេះមានរូបសញ្ញាបូកនេះចុចចូលមកបាទបន្ទាប់មកបងប្អូនរើសរកបាទរើសរកអីកន្លែងរូបភាពណាដែលយើងចង់ដាក់ធ្វើជា sticker ហ្នឹងបាទបងប្អូនរើសរូបមកយកនេះមកប៉ាច់មកបាទតម្រឹមរូបដែលយើងចង់បានបាទបន្ទាប់មកចុច cut out បាទ and object នេះបងប្អូននេះចុចមកទៅជាអង់គ្លេសសូមបងប្អូនសុំទោសបើសិនជាខ្ញុំអានខុសអីបាទโอเคអត់ស្មើទីបងប្អូនខនសែសិនមកគេធ្វើនេះមកទៅបាទចុចម្ដងទៀតអូខេបន្ទាប់មកបងប្អូនចុច grid មកអោះសូមបងប្អូនបងប្អូនចុចលើរូបភាពចុចលើរូបភាពនឹងប៉ាច់មកធ្វើកាត់អីបាទអូខេមកដល់កន្លែងនេះយើងចង់ទៅសេអសឬក៏យើងចង់ edit វាផ្សេងផ្សេងបងប្អូនអ្នកចុចចូលកន្លែងនេះមកឬក៏កន្លែងហ្នឹងបងប្អូនសិលេបន្លឺសេរីអីនេះហៅបន្លឺបាទ color អីហ្នឹងសេរីវាមកតែខ្ញុំអត់សេរីទេអ្ហាបើចូលសេរីហើយហ្នឹងបាទបន្ទាប់មកបងប្អូនចុចលើ add online នេះបងប្អូនកន្លែងនេះនេះបងប្អូនវាឲ្យយើង add ហ្នឹងអាកន្លងហើយគឺទាំងជុំវិញបងប្អូនអ្នកសរសនេះមិនមិនសូវជាច្បាស់ជាស្អីទេបងប្អូនមើលពីខ្លួនឯងទៅនេះបើយើងប្រិចវាប្រិចតាមយើងអញ្ចឹងណាបាទបងប្អូនឲ្យវាដូច sticker អញ្ចឹងណាបងប្អូនបាទអូខេខាត់ទីនេះមកទុកកន្លែងសេអសកន្លែងសេអសអូខេនេះបងប្អូនកន្លែងសេអសបាទបងប្អូនជួយកន្លែងនេះមកតិចមកវាលូតមកផ្ទាំងអញ្ចឹងវាតម្រូវយើងទៅសេអសដែលយើងចង់ដាក់នៅលើរូបភាពដាក់កន្លែងណាដែលយើងចង់ដាក់បាទខ្ញុំទៅសេអសឧទាហរណ៍សិនចុះបាទឡូយអញ្ចឹងទៅបាទបងប្អូនបន្ទាប់មកចុចនេះមកបងប្អូនចុចលើរូបមួយមកហើយបន្ទាប់មកយើងទាញអសហ្នឹងមកយើងចង់ដាក់កន្លែងណាក៏បានចង់ដាក់នៅខាងលើឬក៏ពីចំហៀងបាទងងវែវាព្រិចវាធំក៏បានបងប្អូនអូខេចុចគ្រីសមកបាទចុចគ្រីសមួយទៀតអូខេបងប្អូនតោះមកចុចគ្រីសមួយទៀតមកតោះមកចុចសេនស្ទីកឃើមបងនៅខាងលើនេះបាទអូខេរួចរាល់បាទបាទអរគុណបងប្អូនជួបគ្នាវីដេអូក្រោយបាយបាយ